សូមជូនរឿងគ្រួសារខ្លាឃ្មុំមួយគ្រួសាររស់នៅតំបន់ភ្នំដាច់ស្រយាលមួយថ្ងៃខ្លាឃ្មុំជាឪពុកតែងចេញទៅរកអាហារចិញ្ចឹមគ្រួសារពេលមួយខ្លាឃ្មុំជាឪពុកក៏បានឈឺមិនអាចទៅរកចំណីអាហារវាក៏បាននិយាយទៅប្រពន្ធថាអូនអើយថ្ងៃនេះបងមិនស្រួលខ្លួនមិនអាចចេញក្រៅរកចំណីបានទេតើអូនអាចរកចំណីជំនួសបងបានទេខ្លាឃ្មុំញីតបទៅប្តីវិញបងសំឡាញ់អូនអាចធ្វើបានតែអូនត្រូវធ្វើកិច្ចការផ្ទះជាច្រើនទៀតអូនមិនប្រកាសធ្វើបានល្អនោះទេស្របគ្នានោះកូនខ្លាឃ្មុំក៏ពោលឡើងថាកូនអាចជួយម៉ាក់បានខ្លាឃ្មុំជាឪពុកបន្តមែនហើយអូនកូនធំល្មមអាចជួយអូនបានហើយទោះយ៉ាងណាចាំបងជួយមើលការខុសត្រូវឲ្យខ្លាឃ្មុំជាម្ដាយយល់ព្រមអញ្ចឹងពេលនេះអូននឹងចេញទៅរកចំណីប៉ុន្តែបងគួរតែសម្រាឲ្យបានច្រើនខ្លាឃ្មុំជាឪពុកតបវិញថាអរគុណហើយអូនខ្លាឃ្មុំម្ដាយក៏បានចេញទៅចំណែកកូនខ្លាឃ្មុំជួយធ្វើការងារនិងម៉ានមើលថែទាំងឪពុកខ្លាឃ្មុំទៀតក្រោយមកមិនយូរប៉ុន្មានឪពុកខ្លាឃ្មុំក៏បានជាសះស្បើយវិញហើយបន្តរស់នៅក្នុងគ្រួសារមួយដ៏មានសុភមង្គលបំផុតគំនិតអប់រំមួយនៅក្នុងសង្គមគ្រួសារមួយមិនអាចប៉ឹងតែមនុស្សម្នាក់រហូតទេពីរចូលត្រៀមខ្លួនឲ្យបានជានិច្ចនិងធ្វើខ្លួនជាទីប៉ឹងខ្លួន3អ្នកគឺជាទាយាទនៃកាតព្វកិច្ចដ៏ធ្ងន់ធ្ងរសូមអរគុណ